ជម្រាបសួរបងប្អូនអរគុណសូមស្វាគមន៍មកកាន់ channel POSKH ហើយថ្ងៃនេះខ្ញុំមានការសប្បាយចិត្តមែនទែនដោយសារគិតមកដល់អាយុកាលរបស់ channel POSKH ដែលជាchannel បង្រៀនបងប្អូនតាក់ទងជាមួយនឹង basic ក្នុងការរៀនរកលុយពីបណ្ដាញសង្គម YouTube មកដល់ថ្ងៃនេះគឺមានអាយុកាលប្រហែលជា 5 ខែកន្លះហើយជាថ្ងៃដែលខ្ញុំទទួលបាន marquee sub មានបងប្អូនមួយចំនួនដែលគាត់កំពុងតែមើលវីដេអូនេះគាត់គិតថា marquee sub ហ្នឹងគឺតិចសម្រាប់គាត់ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ក៏ដូចជាសម្រាប់បងប្អូនថ្មីថ្មី ម៉ាសា២សាប់៥សាប់គឺមានតម្លៃសម្រាប់ពួកយើងទាំងអស់គ្នាហើយចំពោះខ្ញុំម៉ាខេសាប់នេះគឺជាកាដូដ៏សំខាន់សម្រាប់ការខិតខំប្រឹងប្រែងរបស់ខ្ញុំកន្លងមករយៈពេលប្រហែលជាជិតកន្លះឆ្នាំនេះទោះបីជាChannel POSKH នេះមិនទាន់បានទទួលក្នុងការរលុយពីបណ្ដាញសង្គម YouTube ប៉ុន្តែវានឹងទទួលបានមូនីថៃនៅពេលអនាគតដោយសារឥឡូវនេះគឺខ្ញុំគ្រប់ ហើយនឹង 4000 ម៉ោងក្នុងរយៈពេល 12 ខែអញ្ចឹងម៉ោងរបស់ខ្ញុំនៅតិចនៅឡើយទេប្រហែលជាបាន 1000 ម៉ោងតិចតួចទេហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតបងប្អូនកុំយល់ច្រឡំនៅក្នុងកន្លែងដែលយើងត្រូវ apply ដើម្បីរកលុយពីបណ្ដាញសង្គម YouTube ទោះវាដាក់ 12 ខែក៏ដោយប៉ុន្តែលើសពី 12 ខែក៏យើងនៅមានសិទ្ធិក្នុងការរៀនរកលុយពីបណ្ដាញសង្គម YouTube ដែរខ្ញុំបង្កើតវីដេអូនេះឡើងគឺដើម្បី ផ្ដល់ជាកម្លាំងចិត្តទៅដល់ YouTuber ខ្មែរយើងថ្មីៗមិនថាគាត់ធ្វើពី content អីទេឲ្យតែមានការខិតខំព្យាយាមនិងប្រឹងប្រែងឲ្យដល់ទីបញ្ចប់ពួកយើងនឹងទទួលបាននៅអ្វីដែលយើងចង់បានទី 1 គឺប្រាក់ចំណូលបន្ថែមបន្ទាប់ពីការងារបោះយើងក្នុងស្ថាប័នដទៃទៀតអញ្ចឹងណាអញ្ចឹង YouTube ពិតជាអាចរកលុយបានមែនអ្នកណាមិនជឿខ្ញុំអត់ដឹងទេប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំជឿណាគឺខ្ញុំជឿ 100% ដោយសារអីគឺធ្លាប់មានបទពិសោធន៍ស្រាប់ អញ្ចឹងកុំគិតច្រើនសំខាន់គឺយើងពង្រឹងសមត្ថភាពរបស់យើងតាក់ទងជាមួយនឹងគំនិតក្នុងការបង្កើតវីដេអូថ្មីៗក៏ដូចជា content video ដែលមាន traffic ឬក៏ content video ប្រភេទ video ដែលនៅក្នុងបណ្ដាញសង្គម YouTube មានការមើលច្រើនយើងអាចសិក្សាជ្រាវជ្រាវទៅកាន់ខ្លួនឯងណាដោយខ្លួនឯងឬក៏យើងអាចមើលនៅក្នុងបណ្ដាញសង្គម Facebook ក៏បានដែរ ថាវីដេអូបែបណាដែលគេមើលច្រើនអញ្ចឹងទៅជាទូទៅវីដេអូថ្មីហើយប្លែកខ្ញុំអញ្ចឹងវីដេអូប្រហែលជា 2-3 ដែលនិយាយទាក់ទងជាមួយនឹង content video ដែល popular ក្នុងបណ្ដាញសង្គម YouTube អញ្ចឹងយើងអាចទៅមើលវីដេអូរបស់ខ្ញុំចាស់ចាស់បានឬក៏យើងអាចមើលវីដេអូលោកគូលោកគូជាច្រើនដែលគាត់មានសមត្ថភាពជាច្រើនមែនទែនហើយខ្ញុំក៏អរគុណពួកគាត់ដែលគាត់មាន mindset ក៏ដូចជាផ្នែកក្នុងការចែករំលែកមែនទែននៃការរៀនរកលុយពីបណ្ដាញសង្គម YouTube ទៅកាន់កូនខ្មែរយើងទៅទីទៀតព្រោះ បើតាមខ្ញុំដឹងប្រហែលជា 3-4 ឆ្នាំមុនមិនមែនថាខ្មែរយើងអត់អាចរកលុយបានអាចបានប៉ុន្តែមានបងប្អូនមួយចំនួនគាត់លាក់ចំណេះដឹងហ្នឹងអញ្ចឹងណាគាត់អត់ចង់ចែករំលែកអាហ្នឹងក៏យើងមិនអាចបន្ទោសគាត់ដែរព្រោះបុគ្គលម្នាក់គឺមានសិទ្ធិរៀងខ្លួនប៉ុន្តែខ្ញុំអរគុណទៅកាន់បងប្អូនអស់គ្នាដែលគាត់តែងតែចែករំលែកនៅចំណេះដឹងថ្មីៗមិនថា channel ខ្ញុំហ្នឹងគឺ channel បងប្អូនដទៃទៀតគឺគាត់តែងតែមានណាហើយជាចុងក្រោយអរគុណមែនទែនតាក់ទងជាមួយនឹងការ តែងតែតាមដានរាល់វីដេអូរបស់ POSKH បើសិនជាអត់មាន audience ឬក៏អ្នកគាំទ្រទេគឺខ្ញុំក៏មិនអាចទទួលបាន marquee sub ក្នុងរយៈពេល 5 ខែកន្លះនេះដែរអញ្ចឹងពិតជាអរគុណសម្រាប់ការជួយ support ទាំងក្នុង Facebook page ទាំងក្នុង channel នេះផ្ទាល់ហើយខ្ញុំនៅតែនិយាយគឺបងប្អូនអាចចូលទៅមើលក្នុង playlist របស់ខ្ញុំ 2 ទី 1 គឺតាក់ទងជាមួយនឹង YouTube technical ហើយមួយទៀតគឺ how to set up my channel អញ្ចឹងបើសិនជាបងប្អូនទើបតែចាប់ផ្ដើមគឺយើងអាចមើល 2 playlist បានបងប្អូននឹងអាច ចេះក្នុងការរៀបចំ នៅ channel standard មួយក្នុង ឆ្នាំ 2020 ដែលយើងអាច apply រៀនរកលុយពីបណ្ដាញសង្គម YouTube ជាចុងក្រោយខ្ញុំសូមផ្ដាំឲ្យផ្ដាំទៀតគឺការខិតខំប្រឹងប្រែងរបស់យើងនឹងទទួលបានផល លុះត្រាតែបងប្អូនកុំបោះបង់ចោលពាក្យការទីហើយរឿងធ្វើ YouTube នេះកាលណាដែលយើងខំធ្វើមកខំធ្វើវាហើយយើងមានសកម្មភាពយើងអត់ខ្ជិលយើងប្រឹងប្រែងផុសវីដេអូ YouTube នឹងមើលសកម្មភាពរបស់យើងដូចគ្នាដែរប៉ុន្តែបើសិនជាយើងខ្ជិលណាបើសិនជាយើងខ្ជិលហើយយើងអត់ផុសវីដេអូហើយយើងចង់បាន monetize អានឹងជារឿងមួយផ្សេងទៀតអញ្ចឹងបងប្អូនគួរតែយល់ហើយយើងអាចចែករំលែកទៅកាន់បងប្អូនដទៃទៀតនៅវីដេអូផ្សេងៗដែលមាននៅក្នុង channel របស់ខ្ញុំផ្ទាល់ គន្លឹះដែលសំខាន់បងប្អូនផុសវីដេអូហើយយើងត្រូវ share ទៅកាន់បណ្ដាញសង្គមផ្សេងៗព្រោះនៅក្នុង YouTube មានបេតុង share ណាមានបេតុង share អញ្ចឹងយើង share ទៅកាន់បណ្ដាញសង្គមផ្សេងៗ share ឲ្យមានរបៀប share ឲ្យត្រូវលក្ខខណ្ឌរបស់គេណាខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការគាំទ្រ POSKH កន្លងមកហើយបើសិនជា
មានការខុសឆ្គងក្នុងការនិយាយស្ដីអីសូមអធិស្ឋានផងព្រោះវីដេអូនេះគឺខ្ញុំអត់បានត្រៀមទេគឺខ្ញុំកាន់ចេញវីដេអូដូចជាច្រើនហើយដែរមានបងប្អូនមួយចំនួនក៏គាត់មេសសេចមកឬក៏គាត់ខលមកលេងអីចឹងទៅមានបងប្អូនខ្លះក៏គាត់ឲ្យខ្ញុំរៀបចំ channel ស្តង់ដាឲ្យគាត់ចឹងទៅហើយអរគុណច្រើនសម្រាប់ការពេញចិត្តនៅសេវាកម្មរៀបចំ channel ឲ្យបានស្អាតអរគុណច្រើនមែនទែនហើយជួបគ្នានៅវីដេអូក្រោយតទៅជាមួយនឹង tip ហើយនឹង technical តទៅជាមួយនឹងការរៀនរកលុយពីបណ្ដាញសង្គម YouTube ដែរណា okay see you next time